ហើយពូជសៀមនេះគឺចោលចិនមកពីខេត្តយូណានចោលអានពូនោះគឺពូជចោលតំស្រីតំប្រុសតំមកអត់រកស៊ីធ្វើអីទេអីប្រវត្តិដល់ប្លន់គេអញ្ចឹងរដ្ឋាភិបាលចិននេះគេដេញមកមិនអោយវានៅវាទៅរុកគួនគេមិនបានសោះគេដេញខ្លាំងមកវាធ្វើដំណើរចុះអាពូអន្តោកវាចុះមកលើទឹកដីយើងមកដល់វាអប់រំខ្មែរយើងខ្លះទៅអឺម៉ូនខ្លះទៅយកជាប្រជាបរតវាវាកកម្លាំងវាវាយពីសៀមរាបទៅបង្កទៅ400គីឡូទេខ្ញុំថាវាលើកទៅមកវាយរំខានពួកយើងតែពញាយាលោកគ្រប់គ្រងនៅក្នុងកូននេះវាលើកទ័ពធំ3ដងមកវាយលើកទី1ទប់ទប់ទាល់បានលើកទី2លើកទី3ទប់ទាល់មិនបានប្រជាប្រដ្ឋធ្វើស្រែទេចង្ការឲ្យអត់បានទេរៀនសូត្រអីមិនលោកថនបានលោកដកដករាជធានីទៅនៅឯទួលបាសានទៅតាមជើងទឹកស្ទឹងសៀមរាបទៅទៅកាត់ទៅនៅទួលបាសាននៅគេហៅទួលបាសានស្រុកស្រីសន្ធោប៉ុន្តែស្រីសន្ធោនោះវាយាទេបើពាក្យថាស្រីយសោធោឈ្មោះរាជធានីចាស់យើងនៅអង្គរស្រីយសោធោរាជធានីបើបានពញាយ៉ាយកលោកតាណានោះយកឈ្មោះរាជធានីទៅតាំងថានៅឯទួលបាសានឈ្មោះស្រីយសោធោដល់កំឡាយយូរទៅជាស្រីសន្ធោហើយខ្លះទៅថាស្រីសឆោទៅចេះតែយាទៅទៀតតាមពេកស្រីយសោធោទៅលោកទៅពង្រឹងកតបថ្ងៃណាដល់តបបានរឹងមកលោកមកវាយដេញវាទៅវិញបងគាត់តែលោកចេញទៅវាមកគ្រប់គ្រងក្នុងអង្គរវត្តហ្នឹងបងក៏ទៅនៅពេញហ្នឹងលោកទៅរៀបកម្លាំងទៅវាយដេញទៅវិញនឹងគ្រាទី1ហ្នឹងណាថាពវៀនរឿងប្រវត្តិរឿងហ្នឹងអានេះគ្រាទី1និយាយរឿងនោះវិញតិចហ្នឹងយកមកធ្វើធ្វើទេសនាឲ្យខ្ញុំស្ដាប់លើកទី2ក្រុងលង្វែងក្រុងលង្វែងដាំសត្វលសីបន្លាពត់ជុំវិញបើបាទអាពញាអាអាទេសម្រាប់អីអីភ្លេចអីបើមកងាស់ភ្លេចភ្លេចអង្គអស្អីតែអង្គច័ន្ទរាជាណាបាទលោកសុខក្រុងរាជហ្នឹងវាយកប្រាក់វាមកច្បាំងចូលអត់រួចដល់លសីទេយកប្រាក់ដួងមកបាញ់នឹងគុំលសីដល់ប្រជាប្រដ្ឋទៅជីកទំពាំងទៅឃើញប្រាក់ដួងយកចង់បានប្រាក់ដួងមកត្រួសអាលសីយកប្រាក់ដួងទៅអស់អត់ទៅដឹងទៅនឹងដល់វាលើកទៅមកម្ដងទៀតនោះទៅទេបានវាយយកបានវាយយកបានព្រះបាទមកអង្គច័ន្ទរាជាទី1ទីច្រឡំឈ្មោះកំដឹងផងលោកភីព្រះអង្គទៅស្រុកលាវតែវាអត់និយាយថាលោកទៅស្រុកលាវនិយាយថាវាសម្លាប់ស្ដេចហ្នឹងអាកកយកឈាមលៀងជើងស្ដេចលាវវាតែងជារឿងកុនប្រវត្តិសាស្ត្របញ្ចាំងឲ្យប្រជាប្រដ្ឋវាមើលតែសប្តាហ៍ហ្នឹងឯងបងរឿងលងវិញទេបង្ខ្លាយទីអាហ្នឹងទី2បាទទី3យើងចេញពីខ្មែរក្រហមមករួចមកនោះអត់មានអីមានសម្ពុតមកចេះអត់គាត់នាំគ្នាធ្វើដំណើរចេញពីស្រុកយើងទៅចូលស្រុកវាគាត់នោះសហប្រជាជាតិគេមិនទាន់មកជួយទេទៅដល់វាប្រមូលផ្ដុំពួកយើងដាក់មកក្រុមនឹងប្រហែលរាប់ម៉ឺននោះក៏ដឹកឡានទៅចាក់ចោលនៅភ្នំដងរែកចាក់ចោលចាក់កន្លែងជ្រោះចាក់ឲ្យបាញ់ពីលើមកស្លាប់អស់បងហើយខ្លះក៏រកក៏បតោងដើមឈើបតោងវើឲ្យចង់មកដល់ក្រោមនេះកន្លែងតាណាមានទឹកទៅផឹកទឹកចិនមីននៅខ្មែរក្រហមមកដាក់អនទៀតឲ្យងាប់អស់សល់តែទួចបងចាស់ទុំអីងាប់អស់ខ្លះទៅភ្នំពេញខ្លះមកតាមសៀមរាបដើរមកដេកក្រោមមកលុបឈើហ្នឹងចុះដឹងតែដល់ណាពូដែលវាយកទៅចាក់ចោលហ្នឹងបងខ្លះតស៊ូទៅទៀតតស៊ូទៅទៀតដល់ក្រោយមានសហប្រជាជាតិគេមកការពារយើងហ្នឹងគេមកជួលដីវាឲ្យយើងនៅនៅចិនរុំខៅដើមអីសោះគេទិញជួលដីវាទេមិនមនុស្សស្ទើរទៅបងហើយនៅក្នុងចិនរុំឲ្យតែចេញក្រៅបងវាយប្រកាច់ប្រកិនបងអុយទៅនៅនឹងដីគេជួលឲ្យវានៅ វាលក់តាំងពីស្បូវតាំងពីស្លឹកត្នោតតាំងពីរស័យអីបងមកអាហាររបស់វាទាំងអស់សេដ្ឋកិច្ចជួយវាប្រហែលឆ្នាំខ្ញុំគិតថាមិនមនុស្សធម៌ទេអ្នកអាត្មាសំជម្រាបបើយើងសិក្សាមើលទៅតាពួកនឹងអត់មានមិត្តភាពមេត្តាករុណាអីនឹងយើងទេបងដោយសៀមរាបស្រីសោភិនបាត់ដំបងវាចង់បានណាស់បងមិនចង់បានណា